បាទចប់គូ A អមរិនភូថងទៅក៏ឈានដល់បាទគូម៉ឺនមេឃាម្ដងបងប្អូនបាទដែលធ្វើការប្រកួតនៅទឹកដីប្រទេសជប៉ុនបងប្អូននេះដៃគូកីឡាករបាទម៉ឺនមេឃាដែលមានឈ្មោះថាគូបាយ៉ាស៊ីបាទឈូយ៉ាសាបងប្អូនអធិស្ឋានផងបើសិនជាខ្ញុំអានឈ្មោះកីឡាករបាទជប៉ុនមិនត្រូវបងប្អូនបាទស្វាគមន៍មួយជើងម្នាក់បណ្ដៃបាទអូនេះខោឆ្វេងពីកីឡាករជប៉ុនបងប្អូនបង្គោលក្រហមស្លៀកខោខ្មៅបងប្អូនហើយមើលមួយខៀវគឺបង្គោលខៀវបាទបងប្អូនអាចទស្សនាបានជាមួយថាដៃគូបាទមើលមួយខៀវនេះល្អយ៉ាងណាបងប្អូនបាទចលោបន្តិចសិនបាទខោស្ដាំខោឆ្វេងខោស្ដាំសងមកវិញពី A អាមេរិកចង់ដាច់ផ្កាកីឡាករជប៉ុនបាទអូបើនិយាយថាពីរៀងរវិញផាផែគ្នាបងប្អូនកីឡាករទាំងពីរនេះបាទខោឆ្វេងមើលមិនគេបោះជង្គង់ថែមអូណាអូយបងប្អូនទាំងខ្ញុំឆ្លាញ់កីឡាករមើលមិនគេត្រង់ណាបងប្អូនគឺដៃគាត់ធ្ងន់ហើយលឿនបងប្អូនឆ្លាញ់គាត់ត្រង់ហ្នឹងបងប្អូនអាវុធមើលមិនគេគឺដៃគាត់រហ័សមែនទែនហើយធ្ងន់បាទគាត់វាយសង្វៀន knock out នេះគឺត្រូវនឹងសមត្ថភាពរបស់គាត់មែនទែនបងប្អូនគាត់ប្រកែដៃបាទកែងកោះពីមើលមិនគេបាទជាស្រ័យបងប្អូនបាទសង1 2បានមកវិញពីកីឡាករជប៉ុនណាបងប្អូនអត់លេងសើចណាកីឡាករជប៉ុននេះល្អដែរបងប្អូនបាទចូលកែងកោះបានពីមើលមិនខៀបង្គោលខៀវចាក់ជង្គង់ពីកីឡាករជប៉ុនបាទអេអាមរិនបោកផ្ដួលបាត់ហើយអធិស្ឋានមើលមិនខៀបងប្អូនច្រឡំតែរហូតបងប្អូនការប្រកួតមុនគឺកីឡាករអេអាមរិនបងប្អូនឥឡូវមកជាប់ឈ្មោះនឹងកីឡាករអេអាមរិនទៀតអធិស្ឋានបងប្អូនបាទគឺកីឡាករមើលមិនខៀទេប៉ុន្តែចេះតែច្រឡំបងប្អូនបាទដើរចូលពីកីឡាករមើលមួយខៀធាក់មួយជើងបាទហូចូលធាក់ស្អាតមែនទែនបាទខោឆ្វេងពីកីឡាករជប៉ុនខោស្ដាំពីកីឡាករជប៉ុនតែអត់ចំទេបាទមែនមួយខៀបំបុកកែងចាក់ជង្គង់ពីមើលមួយខៀបាទចាក់ជង្គង់ពីមើលមួយខៀបាទអញ្ញាកដាលធ្វើការបំបែកមួយសិនបាទអីយ៉ាស្ទាបស្នាមថ្ងាសអត់ទៅអត់បែកទេអត់អីទេអត់បែកឥឡូវទីទៀតបែកទេបាទបំរុងបាជង្គង់យ៉ាងម៉េចបាទមើលមួយខៀទប់ជាប់ទល់ជាប់បាទអីយ៉ាដូចជាមានស្នាមលហិតបងប្អូនដូចជាមានស្នាមអូបែកបាត់ហើយបងប្អូនណាថាអីចេះខុសមិនយូរទេគង់តែបែកមែនបាទបាទ1 2របស់បាទមើលមិនខៀអូឆ្ងាញ់ដល់ហើយបាទវាយធុងទឹកចាក់ជង្គង់ពីមើលមិនខៀអីយ៉ាស្រត់ហើយអីយជង្គង់មើលមិនខៀជង្គង់អូយអាយអូយបងប្អូនណារូបភាពយឺតនេះបងប្អូនខោស្ដាំនេះចូលពេញប្លង់ល្អប៉ុន្តែឆ្វេងប្របែកបន្តិចបាទចាក់ជង្គង់បានថែមទៀតនេះកែងណែកែងកោះណែពីមើលមិនខៀណែទៀតបងប្អូនកន្លែងនេះក៏ឆ្ងាញ់ដែរណែចូលពេញប្រអប់ឆ្វេងណាបងប្អូនអូឆ្ងាញ់ដល់ហើយហើយរឿងអីដែលថាមិននេះណែកន្លែងនេះវាយធុងទឹកផងខោស្ដាំផងចាក់ជង្គង់ចង់លបើកយ៉ាងនេះចង់លបើកឆ្អឹងចង់លបើកក្បាលពោះបងប្អូនចាក់យ៉ាងហ្នឹងបាទឈានដល់ទឹកទី2បាទជើងក្រោមពីកីឡាករបាទជប៉ុនបាទគូបាយ៉ាស៊ីបងប្អូនណែកែងបុករបស់អេមើលមិនខៀចេះតែច្រឡំយ៉ាងបងប្អូនថាឲ្យព្រាតលើបាទណែអូពេញប្រអប់ឆ្ងាញ់ដល់ហើយដរិចបាទដរិចឆ្វេងរបស់មើលមិនខៀកែងសងមកវិញពីកីឡាករជប៉ុនបាទគូបាយ៉ាស៊ីបាទដើរចូលពីមើលមិនខៀបាទល្អដៃគ្នាលេងហើយនេះ1 2 1 2កិច្ចខុតលឹបផុតពីមើលមិនខៀ បាទទល់ដៃគ្នាទល់ដៃមួយដៃធុងទឹកណែនពីបាទមើលមួយគ្នាស្ទុះចូលទៅអោបបាទចាក់ជង្គង់បាទជង្គង់ម្នាក់ម្ដងបាទលោកញ៉ាកដាធ្វើការបំបែកសិនបងប្អូនបាទដរិចស្ដាំដរិចឆ្វេងស្ដាំបោះមួយជង្គង់ណែឆ្ងាញ់ដល់ហើយជង្គង់របស់មើលមេឃានេះអូតើសើជប៉ុននេះលេងសើអត់បានទេរឿងអំបោះគេបងប្អូនបាទណែនេះគេហៅក្បាច់អីបងប្អូនបែរអាចស្គាល់ហើយបងប្អូនក្បាច់ហ្នឹងធ្លាប់ផ្ដួលកីឡាករគុណខ្មែរយើងឲ្យបោះបង់ការប្រកួតបងប្អូនបងប្អូននៅចាំទេក្បាច់ហ្នឹងក្បាច់របស់កីឡាករតៃមកផ្ដួលកីឡាករឈុតសេរីវ៉ាន់ថងឲ្យបោះបង់ការប្រកួតបងប្អូនឥឡូវបាទមើលមួយឃាយកមកបំបីក្បាច់តៃមកបាទធាក់មួយជើងស្នាមរបស់មើលមួយឃាបាទបំបីសិនបងប្អូនបាទជាស្រ័យផងដែរបងប្អូនចំពោះសំឡេងរំខានបងប្អូនបាទដរិចស្ដាមតត់មួយជើងស្ដាមពីកីឡាករបាទគូបាយ៉ាស៊ីបាទចាក់ជង្គង់ពីមើលវិគ្រាឲ្យតែធ្វើឲ្យមិនចេញលោកញ៉ាកដាលទេបំបីឲ្យទុកឲ្យនៅយូរទេបងប្អូនបាទសង្វៀនណក់អៅបាទទឹកដីប្រទេសជប៉ុនណែឡដល់ហើយមើលមួយគ្នាមិនដឹងនិយាយថាយ៉ាងម៉េចទេបងប្អូនបាទការប្រកួតរបស់គាត់ម្ដងជក់ចិត្តមែនទែនគាត់ប្រកួតល្អបងប្អូនជាពិសេសកណ្ដាំដៃនឹងតែម្ដងគឺដៃគាត់ធ្ងន់បាទចប់ទឹកទី2បងប្អូននេះរូបភាព slow mo ណែមួយដៃស្ដាំមួយដៃឆ្វេងនេះល្អមែនទែនបាទលឹកក្បាលពោះបងប្អូនចាក់បានមួយជង្គង់ទីកែងហើយកន្លែងនេះកែងសងដូចគ្នាបងប្អូនកន្លែងនេះខោឆ្វេងស្ដាំបោះជង្គង់ណែនចង់លបើក្បាលពោះបងប្អូនណាម្លឹងហើយតែអត់ទៅណាអូយអ្នកល្មមអីអាចនឹងស្លាប់បាត់ហើយតែកីឡាករជប៉ុននេះស៊ូដែរបងប្អូនបាទអធិចេញកន្លែងនេះចំតំបន់បាទរោងចក្រផលិតមនុស្សបាទឥឡូវទស្សនាទឹកទី3បងប្អូនឈានដល់ទឹកទី3ហើយអោបគ្នាមួយសិនគោដៃប្រកួតបន្តអីយ៉ាកីឡាករជប៉ុននេះស៊ូដល់ទឹកទី3បងប្អូនបាទកាប់មួយជើងនេះ1 2 1 2ពីកីឡាករមើលមួយគ្រាអាយអូយអត់បញ្ហាកវីក្បាលអត់បញ្ហាលើកដៃឲ្យសញ្ញាទៀតអត់អីទេទៀតបញ្ហាឡើយយ៉ាឲ្យកាត់ផ្លូវក្នុងទៀតអត់បញ្ហាទេស្លាញ់ត្រង់ឌឺមិនស្គាល់បាទមើលមិនគ្រាស្ពៃឥឡូវឯង Go Bayashi បាទកីឡាករជប៉ុនស្ពៃហ្នឹងពិបាកឥឡូវហើយស្លាប់មុនចប់ទឹកហ្នឹងពិបាកឥឡូវហើយអូយចំតំបន់បងប្អូនបាទស្រួលតិចសិនបាទលោកញ៉ាកដាប្រាប់ថាបុកណែខោផ្ទះឆ្វេងមួយស្ដាំសងមកវិញតែមើលមួយគ្រាកិច្ចផុតបងប្អូនណែល្អមែនតើកដាប់ដៃឆ្វេងរបស់កីឡាករអាមេរិកបាទចូលពេញប្លង់ល្អកន្លែងហ្នឹងបន្ទុកពេញហើយបាទមានស្នាមដល់ហើយកីឡាករជប៉ុនបោកផ្ដួលទាំងពីរតែម្ដងមិនទាំងពីរទាំង3តែម្ដងដោយលោកកញ្ញាកដាលទៀតបងប្អូនដោយលោកគ្រូកញ្ញាកដាលទៀតអូបាទចមុចឲ្យវាយខោស្ដាំល្អមែនទែនពីបាទមើលមួយគ្រាបាទ1 2 1 2សងមកវិញដូចគ្នាណាអូចូលម្នាក់ម្ដាយល្អមែនទែនស៊ូណាបាទកីឡាករជប៉ុននេះណែក្បាច់តៃម៉ូបញ្ចេញទៀតហើយបាទដូចជារៀងអស់ខ្យល់នេះបងប្អូនរៀងស្រត់កម្លាំងបាទទឹកទី3ហើយបាទចាក់ជង្គង់បាទស្រាលទេ បាទធាក់ចេញពីម៉ឺនមេឃាបាទស្ទុះចូលមកពីកីឡាករជប៉ុនបាទហើយយ៉ាររវាមួយប៉ុន្តែអត់បានផលទេសម្រាប់ម៉ឺនមេឃាហើយយ៉ាររវាសងវិញដែរយ៉ាចង់ប្រើគុណខ្មែរមកបង្ក្រាបគុណខ្មែរទៅមិនរួច brother បាទបាទ1 2 1 2ស្ទុះវាយចូលពេញពេញប្រអប់ណែល្អពីកីឡាករមើលមេឃាធាក់មួយចេញសិនណែបញ្ចេញទៀតហើយក្បាច់ហ្នឹងក្បាច់ពិសេសណែបឹបបឹបអូណែពេញឆ្វេងណែម្ដាយអំបញ្ញវិញណែល្អណាស់ហើយយោយបាទណែបងប្អូនកន្លែងនេះសូមដាក់រូបភាពសខ្មៅនេះបងប្អូនព្រោះកីឡាករជប៉ុនគាត់បាទបែកបងប្អូនគាត់ឈាមច្រើនពេកនេះរូបភាពយឺតបងប្អូនណាបាទឆក់1 2បាទខោស្ដាំឲ្យថែមជើងឆ្វេងទៀតចូលពេញពេញល្អបងប្អូនសម្រាប់កីឡាករម៉ឺនមេឃាយើងបាទវាយសម្ដៅទៅលើកីឡាករជប៉ុនបងប្អូនណែកន្លែងនេះចូលមួយជើងចង់លំបើកឆ្អឹងយានីបងប្អូននេះហើយខោចូលដែរបងប្អូនម៉ឺនមេឃាចូលដែរកីឡាករជប៉ុននេះវាយសម្ដៅទៅលើកីឡាករគុណខ្មែរយើងម៉ឺនមេឃាចូលច្រើនណាស់បងប្អូនណែបឹបណែបងប្អូនណាអូយមើលការប្រកួតនេះហើយគឺថាស្រាវសាច់មែនតើបាទបងប្អូនចាំមើលលទ្ធផលយ៉ាងណាយ៉ាងណីបងប្អូនតើក្រហមឬមួយក៏ខៀវខៀវគុណខ្មែរយើងបងប្អូនអាក្រហមបាទកីឡាករជប៉ុនណែបោមុខអស់ហើយកីឡាករជប៉ុនសាច់ស្អាតទៀតបងប្អូនកីឡាករជប៉ុនបាទអបអរសាទរចំពោះកីឡាករម៉ឺនមេឃាបងប្អូនបាទដែលធ្វើការប្រកួតនៅសង្វៀន knock out បងប្អូនដែលទទួលបានជ័យជំនះនៅក្នុងការប្រកួតអូណាមិនដែរបងប្អូនណែបើបងប្រុសធម្មគឹមគាត់សប្បាយចិត្តបងប្អូននៅពេលដែលឃើញកីឡាករគុណខ្មែរយើងទទួលបានជ័យជំនះបងប្អូនបាទគាត់បានដឹកនាំកីឡាករគុណខ្មែរយើងទៅប្រកួតនៅទឹកដីប្រទេសជប៉ុនបងប្អូនបាទអូបងប្អូនយ៉ាងម៉េចដែរការប្រកួតមួយនេះបាទណែអេអាមេរិនប្រកួតចប់មុនហើយបាទហើយយោបាទមកលោកគ្រូអេបាទនឹងបងប្រុសធម្មគឹមសប្បាយចិត្តមែនតើអូជក់ចិត្តទេបងប្អូនជក់ចិត្តទេបាទសម្រាប់ការប្រកួតបងប្អូនបើសិនជាចូលចិត្តសូមខមមិនម្នាក់មួយផងហើយក៏សូមទោសរាល់នៅពាក្យពេចន៍បាទដែលនិយាយទៅជួនកាលត្រូវខ្លះខុសខ្លះអញ្ចឹងបងប្អូនក៏សូមការអធិស្ឋានពីសំណាក់បងប្អូនផងដែរបងប្អូនបាទជួបខ្ញុំនៅវីដេអូក្រោយទៀតបងប្អូនអរគុណច្រើន។